Hey សួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទ John សីមើលទៅយើងក៏ចាំយូរដែរប្រហែលជា72ឆ្នាំដែរតម្រាំលបងនេះគាត់បង្ហាញខ្លួនឥឡូវគាត់ឡើងគីឡូធ្ងន់គួរសមដល់219ក្រាមយើងអាចកាន់ដឹងរីឯកម្រាស់ដូចមិនសូវអីទេលើមុនមួយលេខប៉ុណ្ណោះនៅ 8.9 មីលីម៉ែត្រចំណែករបស់ដែលបោះចូលមកក្នុងប្រអប់ក៏មិនមានអ្វីប្លែកច្រើនដែរយើងបានម៉ាស៊ីនមួយគ្រឿងឆ្នាំងសាកលឿនខ្សែ USB-C ម្ជុលចាក់ SIM និងខេសជ័រថ្លាសម្រាប់ការពារមួយទៅលើតម្លៃស្រុកយើង Xiaomi វាយផ្លាក$539សម្រាប់ model RAM 6GB ទំហំផ្ទុក 128GB ចំណែក RAM 8GB ទំហំផ្ទុក 256GB ដែលខ្ញុំកំពុងបង្ហាញនេះតម្លៃខ្លួនវា$599ពណ៌នេះគេហៅថា Cyber Grey សាច់វារាងកាត់ប្រផេះបន្តិចបែបប្រាក់បន្តិចវាក៏មាន3ពណ៌ផ្សេងទៀតដែលអាចរើសបានដែរវាមានចំណុច2ដែលអាចថាជាដើមស្ពាននិងចុងស្ពានដែលធ្វើឲ្យអ្នកគាំទ្រ POCO F1 នៅឈរពិចារណាចំកណ្ដាលស្ពាននៅឡើយពួកគាត់ដឹងថា POCO F2 Pro នេះវាខ្លាំងហើយវាកប់ជាមុនឆ្ងាយសង្គុណនឹង3ហើយតែគាត់នៅឆ្ងល់ខ្លាំងថាថៃបានតម្លៃលុតឡើងខ្ពស់បែបនេះឥឡូវតើខ្ញុំប្រាប់អ្នកទាំងអស់គ្នាពីមូលហេតុនេះចុះខ្ញុំជឿថាបើគ្រប់យ៉ាងវាកើតចេញពីហេតុនិងផលរាល់សកម្មភាពដែលយើងបានធ្វើវាប្រកាសជាមានលទ្ធផលតមកវិញដូចគ្នាសាកស្រមៃថានេះមិនមែនជា POCO F2 Pro ទេហើយនេះជា POCO F2 ធម្មតាវាដាក់ chip SD 865វាមាន lens 2គ្រាប់វាមានអេក្រង់ LCD វាមិនប្រើកាមេរ៉ាផឡើងដាក់ខ្លួនជ័រហើយវាក៏មិនប្រើ sensor scan ម្រាមដៃក្រោមអេក្រង់ដែរតែវាមានតម្លៃដូចមុនដដែលត្រឹម$300-400ប៉ុណ្ណោះមកដល់ស្រុកខ្មែរភ្លាមវាក៏ឡើងទៅ400ជាងដដែលដូចលើមុនអញ្ចឹងដូចនេះសួរថាបើសិនជាអ្នកអាចថែម$100ទៀតអាចបានកាមេរ៉ាផឡើងបានអេក្រង់ Super AMOLED បានកាមេរ៉ា2គ្រាប់បន្ថែមនិងមាន sensor scan ម្រាមដៃក្រោមអេក្រង់ល្បឿនលឿនវាមិនកប់បើ Xiaomi ឆ្លាតមិនចង់ឲ្យមានរឿងរអ៊ូកើតឡើងគេអាចវាយចេញស៊េរី POCO F2 ធម្មតាសិនទៅរួចគេអាចថែមស៊េរី Pro នេះមួយទៀតទៅលក់តម្លៃប៉ុណ្នេះអ្នកប្រើជាច្រើនក៏មិនឃើញថាវាថ្លៃដែរព្រោះ more is more ដូចខ្ញុំបានបញ្ជាក់អញ្ចឹងខ្ញុំអត់មានជាប់ដៃជាប់ជើងមានស្នេហាជាមួយ Xiaomi ទេតែ$500ជាងនៅក្នុងកញ្ចប់ប៉ុណ្នេះមិនងាយមានក្រុមហ៊ុនណាអាចធ្វើទៅរួចឡើយអ្វីដែលខ្ញុំឲ្យពងបុកបន្ថែមលើនេះទៀតគឺយើងសឹងតែមិនបាច់និយាយពីកម្លាំងម៉ាស៊ីនទេ Snapdragon 865នឹងយើងអាចមើលឃើញដល់ល្បឿនអនាគតរួចហើយ Antutu វាអាចអូសបានដល់57,000ជាងបើប្រៀបជាមួយ POCO F1 បាន25,000វាថែមទាំងបុកដោយ RAM 8GB LPDDR5 ជាមួយទំហំផ្ទុកប្រភេទ UFS 3.1 ដល់ 256GB ទៀតផងពួកវានេះការងារវាធានាយ៉ាងណារុញឲ្យការប្រើការអាននិងសរសេរទិន្នន័យបានលឿនជាមួយការរក្សាកម្មវិធីឲ្យលោតចេញចូលបានរអិលនៅពេលដែលយើងត្រូវការអូសរបស់ធ្ងន់បំផុតផងដែរចំណែកកម្ដៅក៏ត្រូវបានទប់ដោយប្រព័ន្ធត្រជាក់ចំនួនទី2ថ្មីដោយនេះ CPU និង GPU វាក៏មិនចាំបាច់អង្គុយបក់ញើសទេវាមិនឡើងក្ដៅលើសហើយក៏ឆាប់ត្រជាក់ទៅវិញទៀតផងអូខេបើមើលលើរូបរាងខ្ញុំជឿថាយើងប្រកាសជាមានអារម្មណ៍ថា Deja vu ហើយអ្នកប្រកាសជាធ្លាប់ឃើញវាឈរបក់ដៃនៅម្ដុំណាត្រូវហើយតាមពិតនេះជា Redmi K30 Pro ដែលត្រូវបានវាយបដូរឈ្មោះជា POCO F2 Pro វិញយើងអត់មានអីត្រូវឆ្ងល់ទេព្រោះ POCO និង Xiaomi សាច់ឈាមគេតែមួយគ្រាន់តែការបន្ថែមឈ្មោះវាធ្វើឡើងដើម្បីផ្នែកទីផ្សារតែប៉ុណ្្នឹងវាកាត់បន្ថយការចំណាយមិនចាំបាច់ទៅដំឡើងពុម្ពថ្មីហើយនេះក៏ជាចំណុចដែលខ្ញុំរៀងអន់ចិត្តបន្តិចដែរពីព្រោះខ្ញុំពេញចិត្តទៅលើអ្វីដែល POCO បានធ្វើបើតួ F1 លើកមុនវាមិនសូវស្អាតខ្លាំងតែខ្ញុំពិតជាចង់ឃើញទូរស័ព្ទឆ្លាតចំនួនទី2របស់គេមានភាពធំធាត់និងទទួលបានរចនាបថ design ថ្មីដោយខ្លួនឯងមិនមែនតែយកពុម្ពផ្សេងមកប្រើនោះទេហើយមើលទៅវាក៏មិនរក្សារសជាតិដើមសម្រាប់អ្នកធ្លាប់កាន់ POCO ចំនួនទី1ដែរមិនមែនបានន័យថារូបរាង F2 Pro នេះវាមិនធ្វើបានល្អទេវាក៏បំពាក់កញ្ចក់ G5 ទាំងមុខទាំងក្រោយនិងដាំស៊ុមអាលូមីញ៉ុមយ៉ាងរលោងស្អាតជាក់ស្ដែងខ្ញុំពេញចិត្តផ្នែកមួយចំនួនច្រើនសាច់ខ្នងវាផ្ដល់អារម្មណ៍ល្អដល់ការប៉ះនិងមានប៊ូតុងលាន់តបមកវិញល្អមែនទែន Run.K និង IR Blaster ក៏ជាចំណុចដែលខ្ញុំនៅតែស្វាគមន៍បំផុតដែរគ្រាន់តែខ្ញុំចង់ឃើញមុខមាត់ថ្មីដែលយើងមិនធ្លាប់បានឃើញតែប៉ុណ្្នឹងក្រោយពីរងចាំអស់21ខែមកនេះហើយលើកនេះវាមិនអាចបន្ថែម SD card ក្រៅបានទេវាក៏នៅតែមិនមានអាក្រោះការពារហើយវាក៏នៅតែមិនអាចសាកថ្មបែប wireless ដោយមិនប្រើខ្សែបានដែរយ៉ាងណាក៏ដោយ speaker មួយគ្រាប់ថ្មីវាលើនេះពិតជាធាក់បានធ្ងន់ល្អនិងលាន់ស្រឡះល្អជាងមុនច្រើនអញ្ចឹងយើងបានកាមេរ៉ាផលឡើងលើកនេះវាមានភ្លើង LED នៅសងខាងកាមេរ៉ានិងអាចប្រើជាភ្លើងលោតបង្ហាញដំណឹងបានផងដែរបើមិនពេញចិត្តក្រហមយើងក៏អាចដូរទៅពណ៌ផ្សេងទៀតបានវាមើលទៅលយដែរហើយ lens ធំខាងក្នុងនេះមានទំហំ20 megapixel aperture 2.2 វាធ្វើបានល្អល្មមលើការថតសាច់មុខដែលផ្ដល់ detail ច្រើននិងរក្សាពណ៌បណ្ឌិតស្រស់ទៀតផង
ជាពិសេសគឺវាកាត់ស្នាមព្រាលខាងក្រោយបានត្រឹមត្រូវល្អមែនទែនយើងអាចកត់សម្គាល់បានលើគែមសរសៃសក់នេះអូខេអ្នកទាំងអស់គ្នាអានេះគឺជាវីដេអូកម្រិត1080ដែលខ្ញុំថតចេញពីកាមេរ៉ាខាងមុខរបស់ POCO F2 Pro ហើយអញ្ចឹងទៅលើការទូលំនឹងវាធ្វើមិនសូវជាបានល្អទេក៏ប៉ុន្តែការស្រោបសំឡេងក៏ដូចជាការបដពណ៌និងសាច់ម៉ត់វាធ្វើបានល្អហើយសម្រាប់កម្រិត1080នេះយើងអាចថតប្រើការបានគ្រាន់តែការថតនៅពេលដើមវាពិតជាធ្វើមិនបានល្អទេទៅលើការទូលំនឹងសូមបញ្ជាក់ថាបើយើងបិទបើកកាមេរ៉ានេះញឹកញាប់ពេកវាក៏លោតបំរាមមិនឲ្យយើងចុចចេញចូលលេងទៀតឡើយដោយវានឹងធ្វើការផ្អាកយើងមួយសន្ទុះប្រមាណជា5សេកង់ទើបបើកឲ្យដំណើរការវិញដើម្បីជួយឲ្យម៉ូទ័រវារស់បានយូរនិងមិនងាយខូចការធ្វើបែបនេះក៏បើកឲ្យអេក្រង់ទំហំ 6.67 អ៊ីងរបស់ F2 Pro មិនមានឆក់ឬចោះលែនទម្លុះអេក្រង់អីទេដូចនេះផ្ទៃបង្ហាញខ្នាត 20/9 វាលាតបានធំស្រឡះស្អាតដល់ 92% តែម្ដងចំណែក Cam bezel វាក៏មិនឃើញសល់ច្រើនដែរតែអ្វីដែលចង់នៅតែមិនអាចបានគឺល្បឿន refresh rate វាមិនលោតដល់90 Hz ឡើយវាជាចំណុចដែលយើងត្រូវតែបើកភ្នែកទទួលយ៉ាងណាក៏ដោយអេក្រង់ AMOLED វាបានថយ sample rate ដល់ 180 Hz យោងដូចនេះការប៉ះបញ្ជាក៏មិនមានអារម្មណ៍ថាយឺតដូចអេក្រង់ 60 Hz ធម្មតាដទៃទៀតដែរវាក៏ support HDR10+ និងបង្ហាញទឹកពណ៌បានដែលច្បាស់ត្រឹមត្រូវទៀតផងចំណែកពន្លឺវាអាចជះបានដល់ជាង900 nits អញ្ចឹងការប្រើក្រោមថ្ងៃមិនពិបាកមើលនោះទេបើទោះជាយើងមិនបានអេក្រង់រអិលក៏ដោយតែយើងបានថាមពលថ្មដ៏ល្អបំផុតជំនួសវិញ 4700 mAh នៅក្នុងនេះគឺស្ថិតនៅស្តង់ដារ3តោបូករបស់ខ្ញុំហើយវាងាយអូសហៀដល់2ថ្ងៃបានយ៉ាងស្រួលនិយាយមែនខ្ញុំក៏សាកព្យាយាមសម្រាប់ថ្មវាដែរខ្ញុំប្រើការងារកម្រិតធ្ងន់លើអេក្រង់ពន្លឺ 80% សំឡេង 80% ខ្ញុំលេងហ្គេមជាប់បន្ថែម2ម៉ោងជាងវាអូសបាន7ម៉ោងលើអេក្រង់ជាប់និងសល់ទឹក 10% បន្ថែមទៀតផងបើប្រើធ្ងន់ជាងនេះទៀតក៏វាអាចស៊ូបាន5ម៉ោងកន្លះទៅ6ម៉ោងដែរចំណែកថាមពលថ្មក៏អាចសាកបានលឿនវិញទៀតផងវាអាចទ្រទ្រង់កម្លាំង30វ៉ាត់អញ្ចឹងវាចំណាយពេលត្រឹម70នាទីប៉ុណ្ណោះដើម្បីសាកពេញ POCO F2 Pro រកដោយ Android 10 លើស្បែក MIUI 11ផ្ទៃប្រើប្រាស់វាសាមញ្ញមានរបៀបប្រើធម្មតាដូចទៅនឹងទូរស័ព្ទ Xiaomi ជាច្រើនទៀតដែរតែពេលបើប្រអប់ភ្លាមយើងក៏ឃើញមានកម្មវិធីក្រៅលួចដំឡើងមកស្រាប់ដែរជាពិសេសគឺហ្គេមអត់បានការមួយចំនួនខ្ញុំត្រូវចំណាយពេលមួយសន្ទុះដើម្បីលុបវាអស់អញ្ចឹងយើងបានកាមេរ៉ាក្រប level ឡើងដល់ទៅ4គ្រាប់លើកនេះយើងបាន lens ដើម64 megapixel sensor Sony IMX 686ទំហំ 26mm aperture 1.9 lens ទូលាយ13 megapixel aperture 2.4 lens macro 5 megapixel 50mm និង depth sensor 2 megapixel មួយទៀតសម្រាប់បង្កើត effect bokeh ដល់ background ខាងក្រោយការថត portrait លើនេះគឺល្មមវាផ្ដល់ស្នាមផុសខ្ពស់ល្អជាមួយការសម្គាល់ cam បានច្បាស់គ្រាន់បើប្លង់ខ្លះវាក៏រៀងឃើញស្រាលលើត្រីសក់បន្តិចដែរតែគុណភាពប៉ុណ្ណឹងយើងអាចទទួលយកបានហើយវាជាលើកទី1ដែលខ្ញុំចាប់ផ្ដើមចង់ជីកជាមួយ lens macro និយាយមែន lens macro លើទូរស័ព្ទផ្សេងត្រឹម2 megapixel អីខ្ញុំតែងតែឆ្ងល់ថាអ្នកណាត្រូវការចាំបាច់ខ្លាំងទៅថតវត្ថុតូចហើយបានសាច់ detail តិចមកវិញទៀតនោះយកបង្ហោះចូលតាមអ្នកក៏អត់ស្អាតដែរដូចនេះហើយទើប lens 5 megapixel លើនេះខ្ញុំពិតជាឲ្យមានដៃវាជាការបន្ថែមដែលមិនកម្រិតទេវាអាចប្រើការបានវាផ្ដល់រូបភាពដែលមានសាច់ម៉ត់គ្រប់គ្រាន់និងផ្ដល់ពន្លឺបានភ្លឺទៀតផងវាក៏អាចប្រើសម្រាប់ថតវីដេអូដល់កម្រិត1080ផងដែរlens ដើមលើនេះវាផលិតរូបភាពចេញមកវិញ16 megapixel យើងក៏អាចថតរូបភាពពេញ64 megapixel បានគ្រាន់តែ16 megapixel វាធ្វើបានល្អជាងលើពន្លឺនិងរក្សាទំហំ megabyte តូចដូចនេះវាងាយស្រួលក្នុងការថតគ្រប់កលៈទេសៈនិង process រូបភាពបានលឿនគុណភាពរូបភាពថតចេញពី lens នេះធ្វើបានល្អគួរសមសាច់ម៉ត់រក្សាឲ្យច្រើនហើយដោយសារ sensor វាធំដូចនេះវាងាយនឹងថតវត្ថុគៀកឡើង effect ព្រាលខាងក្រោយមែនតើឆ្លាស់មក lens ទូលាយយើងនឹងចាប់អារម្មណ៍ឃើញថា detail ជ្រុះចេញច្រើនបើប្រៀបជាមួយ lens ដើមតែពណ៌វាចាក់បានស្មើគ្រាន់បើមិនខុសគ្នាពេកទេហើយកាមេរ៉ាភាពក៏រក្សាបានស្មើល្អដែរសូមបញ្ជាក់ថាមុខងារនៃ mode វាអាចប្រើបានតែលើ lens ដើមប៉ុណ្ណោះហើយការថតពេលយប់យើងប្រកាសជាត្រូវរំពឹងលើ lens ដើមទាំងស្រុងហើយព្រោះ lens ទូលាយវាធ្លាក់សាច់ម៉ត់ច្រើនវាឃើញសាច់ស្រាលនិងឡើងស្នាមអត់ច្រើនហើយយើងក៏ប្រកាសជាមិនប្រើ lens macro ទៅថតរបស់តូចនៅពេលយប់ដែរលុះត្រាណាតែអ្នកទាំងអស់គ្នាមានរបស់តូចសំខាន់ផ្សេងដែលត្រូវថតត្រូវអត់យោបល់ខ្ញុំបើថតពេលយប់លើ lens ដើមអ្នកគួរប្រើមុខងារ night mode ឲ្យជាប់ទៅព្រោះវាបំបត្តិស្នាមអុចបានល្អជាងវាក៏ជួយឆាប់កែមរូបភាពឲ្យឡើងស្នាមត្រីច្បាស់បន្ថែមផងដែរដោយប្លង់នេះយើងអាចឃើញអាគារខាងក្រៅច្បាស់និងផ្ទៃមេឃខៀវស្រឡះជាងការថតធម្មតាគ្រាន់តែមុខងារ night mode លើនេះវានៅមានកម្រិតបន្តិចទៅលើការទាញពន្លឺមិនបានខ្ពស់ដូចជា mid-hand នោះទេសម្រាប់ការថតវីដេអូវាអាចធ្វើបានដល់ 8K ល្បឿន30 frame គេហៅថា AI 8K ព្រោះវាគ្រាន់តែជាការ upscale ឡើងពីសាច់ 4K ប៉ុណ្ណោះ
ហើយលើកនេះខ្ញុំអាចក៏សម្គាល់បានថាវាមានការរុញបន្ថែមទៅលើគុណភាពនៃល្បឿន process រូបភាពចេញមកវិញហើយពន្លឺផ្ដល់ឲ្យច្បាស់ល្អជាងមុនសាច់មាត់ផលិតមកច្រើនចំណែកពណ៌ក៏ចាក់ទឹកបានស្រស់ផងដែរយ៉ាងណាក៏ដោយការរក្សាលំនឹងនៅតែជាបញ្ហាអ្នកត្រូវកាន់ដៃឲ្យនឹងឬក៏ខ្ញុំសូមណែនាំឲ្យប្រើ tripod ឬ gimbal ជំនួសវិញទើបខ្សែរូបភាពមិនឡើងរង្គើខ្លាំង 100% យោបល់ខ្ញុំបើមិនចាំបាច់អ្នកគួរបដូរមកប្រើត្រឹម 4K 30 ទៅ 60 frame វិញល្អជាងទើបខ្សែរូបភាពមិនឡើងរង្គើខ្លាំងដោយប្លង់នេះខ្ញុំអាចថតដើរបណ្ដាឬប្លង់បណ្ដាដោយមិនមានស្នាមទាក់ឬក៏ស្នាមទាញទេហើយសាច់វីដេអូក៏នៅតែផលិតបានច្បាស់ដិតស្រស់ល្អផងដែរបើតួលែនទូលាយវាថែមទាំងរក្សាលំនឹងបានល្អដូចគ្នាវាផ្ដល់ប្លង់ទូលាយល្អគ្រាន់តែសាច់មាត់និងទឹកពណ៌មិនឲ្យបានស្មើដោយលែនដាំឡើយហើយយើងក៏មិនអាចថតឆ្លាស់លែនទៅមកក្នុងពេលតែមួយបាននោះទេឥឡូវយើងបានដឹងពីចំណុចខ្លាំងនិងខ្សោយរបស់ទូរស័ព្ទឆ្លាតនេះហើយបើសិនជាយើងថយមួយជំហាននៅអង្គុយសម្លឹងមើលវាពិចារណាមួយសន្ទុះហើយយើងអាចសាកគិតរកមើលលើទូរស័ព្ទថ្មីតម្លៃខ្ទង់$500ដទៃទៀតខ្ញុំហ៊ានធានាថាយើងប្រកាសជាមិនអាចស្វែងរកទូរស័ព្ទច្រើនដែលហ៊ានបំពាក់កម្លាំងកប់បែបនេះកាមេរ៉ាល្អបែបនេះនិងបច្ចេកវិទ្យាច្រើនបែបនេះចេញពីម៉ាស៊ីនតម្លៃប៉ុណ្នេះឡើយយើងនិយាយពី 5G និង Wi-Fi 6បំពាក់មកស្រាប់ទៀតផងអ្វីដែលយើងអន់ចិត្តនោះគឺដោយសារ POCO F1 និង F2 Pro វាមានតម្លៃខុសគ្នាច្រើនពេកហើយការដែលគ្មានអេក្រង់ 90Hz ក៏ធ្វើឲ្យអ្នកប្រើខ្លះគាត់អាចនឹងរារែកចិត្តផងដែរជាពិសេសគឺអ្នកលេងហ្គេមតែម្ដងសម្រាប់ខ្ញុំអ្វីដែលខ្ញុំស្ទើរចិត្តបំផុតនោះគឺការមិនបើកឲ្យយើងអាចថតវីដេអូ 4K ឆ្លាស់ទៅមកក្នុងពេលតែមួយនិងរូបរាងវាដូច K30 Pro តែប៉ុណ្ណឹងក្រៅពីនេះអ្វីដែលកើតមានឡើងលើ POCO F2 Pro ទាំងអស់ខ្ញុំអាចទទួលយកបានហើយខ្ញុំក៏មិនរារែកក្នុងការណែនាំវាទៅដល់អ្នកដែលកំពុងចង់បានទូរស័ព្ទតម្លៃទាបដែលញាត់ឈីបកប់និងកម្លាំងថ្មកាន់បំផុតផងដែរវាក៏ធ្វើឲ្យខ្ញុំកត់ថ្ងៃទុករងចាំមើល POCO F3 ចំនួនក្រោយបន្តទៀតដែរចុះសម្រាប់អ្នកទាំងអស់គ្នាវិញគិតយ៉ាងណាដែរទៅលើ POCO F2 Pro ជីកឬមិនជីកកុំភ្លេចសរសេរយោបល់នៅខាងក្រោមឲ្យខ្ញុំបានអានលេងផងហើយខ្ញុំនឹងនិយាយទៅកាន់អ្នកទាំងអស់គ្នានៅវីដេអូក្រោយទៀត